ហេហើយកាត់លេខទូរស័ព្ទហើយប្រលក់ឡានហើយតែលក់ដាច់ទេថ្ងៃហ្នឹងចេញហើយ អញមកក្រោយធ្វើកអញចុយមែនស្អីគេបងបើចង់ទិញឡានទេបើចង់ទិញឡានបងឡាននេះបើចង់ចំណេញ4000ដុល្លារលើគោកហ្មងខ្ញុំនាំឲ្យមើលមកជុំ តែ ខ្ញុំខ្ញុំនាំឲ្យមើលមកជុំសិនបងចូលខាងក្នុងមើលសឹបឯងរថយន្តនេះគឺជារថយន្ត GAC GS8 ឆ្នាំ2021និយាយចឹងបងដែរមានបំណងក្តីប្រាថ្នាថាចង់បើកឡានដែលស្អាតអីមួយទេបង និយាយក្តីសម័យខ្ញុំចង់បើកឡានហ្នឹងហ៎បង អូល្អហើយ តែ តអើយបងមកចំពេលល្អទិញឥឡូវហ្នឹងចំណេញ4000ដុល្លារលើគោកហ្មងឬក៏ដូរយកកាតសាំងក៏បានដែរកាមេរ៉ាជុំវិញរថយន្តហ្នឹងគឺ540ដឺក្រេមើលដល់បាតរថយន្តហើយមានវីដេអូ record ទៀតមិនបាច់ set up កាមេរ៉ាទេបង ស្រែកទឹកហ៎បង នេះបងទឹកឯងផ្សារបង បើជួយបញ្ចុកខ្ញុំតិចមើល បាទបងអមហើយបងសុំទៅមើលខាងក្រៅជាមួយម៉ាស៊ីនម៉ាស៊ីន 2.0T GDI ជន់ស្ទុះហើយសំចៃប្រេងទៀតបើតែត្រៃតែត្រៃទៀតបង អេបង បើបើកទៀតអូចាំខ្ញុំបើកហើយបើបើកម្ដងអញ្ចឹងហើយបានមួយហ្នឹងនេះអេក្រង់14.6អ៊ីងបងចង់ប៉ុនទូទស្សន៍មួយហ្នឹងបើចង់ថាឡានហ្នឹងស្ទុះប៉ុណ្ណាចង់ឲ្យមើលអូយ អូយ មិនដែរ លើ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 ក្តីសម័យខ្ញុំហ្មងខ្ញុំចង់បើកឡានលឿ បង ននេះ អាចមានឱកាសធ្វើជាម្ចាស់រថយន្តហ្នឹងឲ្យតែបងត្រូវតម្លៃចាំញ៉ោឲ្យបងតេស្តតម្លៃសាអីបងឃើញស្រាប់ហើយទលាយស្អាតហើយវាសមនឹងវាថាអំណាចមុខវាយអំណាចអំណាចខ្ញុំស៊ីឡាននេះដាក់មកអែហ្មងអញ្ចឹងបងគិតមិនដែរឡានប៉ុណ្ណឹង ខ្ញុំវាចង់បានណាវាសាក់សំវាល្មមហ្នឹងក៏ប៉ុន្តែបើឲ្យសាកគិតមើល បងឯងស្រឡាញ់ឡានធំសមនឹងបងឯង បើឲ្យគិតមើល Hell no, man. What the fuck, man? Get your ass on. រដូវវស្សាសម្រាប់បងប្អូនដែលត្រូវការរថយន្ត SUV 7កៅអីអាចកលេចមកមើល GAC GS8 នេះបានតម្លៃ36,500តែកំតាន់កំតាន់ GAC នឹងផ្ដល់ជូនកាតសាំងចំនួន4000ដុល្លារជូនទៅដល់បងប្អូនឬក៏បងប្អូនអាចដក cashback វិញបាន4000ដុល្លារវិញដូចគ្នាអញ្ចឹងនៅចាំឲ្យទៀតទៅមើលនៅ showroom មើល។